ស្រឡាញ់មិនចេះរក្សាដូចតទៅរស់ឡើងវិញហើយមកនិយាយដូចឈួតចឹងគួតមិនបើគេល្បីយកគ្រប់គ្នាហើយងាប់តាណាស្វាអូខងងាប់តែដាច់ពូចហើយអេអូតាម៉េចអើយសាច់ឡើងទៅលុកទៅលុនងាប់ចោលមិនកើតដល់ចឹងឯងខំមើលខ្លួនបងស្នេហ៍អូនជាងអូនស្នេហ៍បងស្នេហ៍លុសូនសង្ខាស្នេហ៍ធំប៉ុណ្ណាធំជាងកោទាកបាស្អីគេស្នេហ៍គេធំប៉ុណ្ណេះប៉ុណ្ណីឯងមកធំកោទាកបាមិននេះអឺប៉ុណ្ណេះប៉ុណ្ណីយកទៅមិនរួចហើយចឹងយកកោទាកបាយកដាក់ក្នុងកប៉ៅឯងស្រួលដាក់ក្នុងកប៉ៅដើរតាណាមកណានឹកឃើញអូនអើអញ្ចឹងភីមអូនឯស្អីគេដេចដេចមិននេះបងថ្ងៃនឹងបងសុំសន្យាថាបងនឹងស្រឡាញ់អូនអស់មួយជីវិតស្រឡាញ់គ្នាបានកូនមួយទៅមិនសន្យាមួយសាច់រឿងគេឲ្យដើរតួសង្សារអូភ្លេងហ្មងដល់ឡើងមកបងនិយាយលាក់បាំងឲ្យអូនហើយបងរងថ្ងៃអត់តន់ជឿចិត្តអូនថាស្រឡាញ់បងពិតប្រកបទេអត់ជឿចិត្តទៀតឈឺចង់អត់ចង់ហូបបានខ្ញុំមើលថាជឿចិត្តទៀនថាក្រៅសាច់រឿងអូខ្ញុំភ្លេចហ្នឹងចាស់តែភ្លេចបងសុំឲ្យអូនស្បត់ជូនបងបើអូនស្រឡាញ់បងស្មោះអឲ្យស្បត់ទៀតហើយហើយចាំមានតែស្អីគេបងខ្ញុំសុំស្បត់ថាបើថ្ងៃមុខថ្ងៃក្រោយខ្ញុំក្បត់បងសុំឲ្យពស់វែកកបីពស់វែកអានាមអូតាពស់ពឹសចឹកចំអូនផ្លក់ចុះចឹកចំហ្នឹងផ្លក់ឲ្យងាប់ចុះបាត់ប្រកាសណាបាត់ប្រកាសបងក៏ហ៊ានស្បត់ជូនអូនដែរចាស្បត់យ៉ាងម៉េចបងបងក្បត់អូនសុំឲ្យបងពស់ផលិតចឹកបងចាស់ស្អីគេពស់ផលិតហ៎ខ្ញុំស្បត់សិតពស់ពឹសមកឯងយកពស់ផលិតយកមកចឹកមិនអត់អូចោបងអូនឯងប្រមូលពស់សិតពឹសអស់ហើយបងរកពស់ពឹសឬណាបានទៀតហើយចុះស្បត់អីផ្សេងទៅសាច់មកខ្នងចៃលាក់បាំងឲ្យអូនហើយម៉េចបងចេះថាទៅបងនឹងចូលស្ដីទៅដឹងអូនហើយបងសុំប៉ាបងទិញម៉ូតូដប់អូនដើរលេងអញ្ចឹងណាចាខ្ញុំនៅចាំបងហ៎អឺកំឡាញ់ណាវាយហើមមុខវិញតាំងពីឆេះអ៊ីសេមកឡើយហើមមុខអស់អីគួរតែមានអ៊ីសេណាឆេះហើយអ៊ីសេអីគេអីអើយនិយាយរឿងគេចូលប៉ុនខកច្រើនណាអុយអត់មែនហើយនឹងយំរិះឲ្យមកប៉ុន្មានខែអឺ87ឆ្នាំមានកងត្រាអត់ហ្នឹងកងត្រាហើយហើយកងត្រាទ្រូបុលយំរិះលេចលត់ហ្នឹងណាយកទៅវិញអាអឺអត់មែនអីអីស្អីគេនោះអាយឡាននេះអានេះណោងច្រើនមើលវិញអាប៉ាគ្នាឡានច្រើនណាស់ឲ្យខ្ញុំជិះប៉ុណ្ណាខ្ញុំអត់ចង់ជិះឡានទេចង់ជិះម៉ូតូចាំហើយអាសោនេះសោវាមានចានប្រភេទអាសោនេះសម្រាប់ទៅការសោនេះឬខូកំណើតសោនេះសម្រាប់ឡានជីទៅរៀនអានេះសោនេះសម្រាប់តបនខ្មោចបើដល់បនខ្មោចដែរជីទេជីតែ3នេះទេអូឡានហ្នឹងតែងមកសម្រាប់មានមកមុខទៅបនមុខមានកម្មវិធីគឺគ្រប់កម្មវិធីចាំអាចជីម៉ូតូទេអូឯឡានទុកចោលហិចអត់ទេចង់ថាចង់ជីម៉ូតូ
ចាំជីម៉ូតូហើយឡើងតែយកមកស្ទប់តាំងពីពណ៌ចោលទៅហ្នឹងហើយអូយសង្សារអូអូបាត់មកយកទៅបាត់ទៀតលេងហ្នឹងខ្ញុំទៅទិញសដាយដៃគាត់ផ្លែតចៃបាទចៃលោកអីលោកបាត់ទៀតអាលោកដាច់ដៃលោកដាច់ដៃមកដាក់ចុះមើលខ្ញុំមើលតិចមើលមកកប៉ុងមកកប៉ុងម៉ាណនោះមកកប៉ុង1500ហ្នឹងណា1500អើយឲ្យលៀបអីសម៉ែអាលៀបយេលៀបលេយ៉ាងធម្មតាណាហេពីរអ្នកនោះត្រូវអីហើយដែរហាពីរអ្នកនោះត្រូវអីហើយដែរពីរអ្នកហ្នឹងហ្នឹងហើយងាប់អើយដល់ណាទេមកឯងស្អីគេណាមើលឡើងលុបត្រូវលុបលុបដូចវារហោតែយកប្រាប់ឯងណាកុំជឿចិត្តប្រុសពេកយើង5 6 10នាក់ឲ្យនាងមិនឲ្យជឿចិត្តនេះសង្សារខ្ញុំនេះសង្សារខ្ញុំស្មោះខ្ញុំស្នាញ់ស្មោះស្នេហាយើងប្រាប់កុំឲ្យដោតត្រយលឿឯងដោតត្រយយ៉ាងម៉េចដោតត្រយសាយគូដែរសាយគូស្អីបងវាបានខ្លួនបាន5នឹងបាយបាយចោលយើងហ្នឹងណាអញ្ចឹងបាយអូយស្អីគេហើយមួយទៀតណាហេអត់ទៅណាមកខ្មៅស្អីគេនៅហ្នឹងណាអីគេសង្សារខ្ញុំនេះឯងមកថាខ្មៅគេថាងាប់បាត់ហើយប្រដាក់អញ្ចឹងគេល្បីពេញអ៊ីនធឺណិតមីនាងស្គួតអញ្ចឹងឯងតាមមុនហ្នឹងគាត់ងាប់សមទេវាបាទមានងាប់សមទេហើយនេះណែដើរលក់ស្ដែកដីលក់តែស្ដែកដីទុកមាត់ប្រយ័ត្នផងហ្នឹងហើយបងឯងកុំរមាស់មាត់ពេកហើយស្អីគេនេះគាត់ធំសបើមែនគេនៅលើលោកយើងមានមនុស្សចឹងដែរណោះស្អីគេហើយអូយគាត់តែស្ដាយតែផងស៊ីបកអីហ្នឹងសំឡាញ់ហាមើលអ្នកលក់ដីមិញហ៎តែចេះរស់លក់ស្ដាយដីទៅណាប៉ុន្តែស្ដាយដីបបដល់ហ្នឹងអាចមានយ៉ាងឯងទៀតតិចតែច្រើនអញ្ចឹងហ្មងឲ្យឃើញហ៎ហ្នឹងហើយឥឡូវចេះពូម៉ាក់អញគិតទៅផ្ទះអូស្អែងលុយខូកំណើតណាគេដល់នោះឯងទៅបួលសង្ស័យដល់លេងអីម្លាច់ឯងបួលទៅដែរសង្ស័យទៅនឹងសង្សាក៏ស្អីគេហ្នឹងសង្សាអីអញ្ចឹងមែនពុនអីមេមេអាសាច់រឿងអានេះប្រាប់ឲ្យម៉ាត់ដងនេះសងសងសានឹងសងសាពុនពុនពុនណាជូនខ្ញុំតាប់សាបងហ្នឹងហ្នឹងឯងលោសុំប៉ាអញទិញម៉ូតូដែរអើទិញម៉ូតូជីតឯងចាស់ទៅអស់នេះធ្វើចាស់យូរដូចចង់ផ្លិចអីមិនតាំងពីអាចើមឡើងកូតចាស់មកឯងដាច់ចាស់លីងធ្វើចាស់មិនចាស់ក្មេងមិនក្មេងនោះផ្លឹមផ្លែតផ្លឹមផ្លែតអឺឥឡូវបានធ្វើចាស់ទៀតហើយរំលឹកអនុស្សាវរីយ៍អឺចិត្តចូលឆ្នាំចូលខែគិតទៅរកាន់សិលកាន់ទៀនតែទៅម្ដងនេះលែងកាន់សិលទៅសុំសិលហ្មងឆ្នាំទៅមុខទៅកាន់សិលពងកាន់កាន់អានោះមកឆក់បកាច់តោង2ម៉ោងបានដឹងខ្លួនមានកាន់សិលហើយកាន់ចំព្រីភ្លើងអញ្ចឹងបានថាអូយាយថាតាលួតនោះតាលួតមែនសាច់ជ្រូកនេះនេះស៊ីតាមុនជ្រូកស៊ីអស់បោះចោលទៀតអូអានឹងឯងថាឯងបានធ្វើចាស់លេងកង់មួយវាឥឡូវមកតាមចាស់តាមឯងទៀតហ៎ឯងណាខ្ញុំកាន់មកមិនមែនកាន់ទៅស៊ីកាន់ពុកក្បាលអាណានិយាយដើមអញមែនហ្នឹងណា
និយាយកុំអោនិយាយដល់ឈ្មោះអញប្រយ័ត្នក្បាលមកមន់នឹងបាត់ហែងនិយាយអីនិយាយទៅកុំប៉ះរោលឈ្មោះអញប្រយ័ត្នមកឆ្អឹងជ្រូកបាច់ក្បាលរត់ទៅអត់ទាន់វាមិនប្រមាណទេហ៎អូឯងក៏ដឹងអញចាអញទុំហងចាអញណាគេចាអញឯងនឹងបងអញអឺអញអាយុបងអញតាអឺអូឯងអញមកមន់លើអញណាងប់អត់ដៃកប់លើឯងអឺឯងក៏យល់អញបងប្អូនឯងខ្លះផងខ្លះចង់មិនចុះចង់មិនចង់ម៉ែនេះបានធ្វើចាស់កើងម៉ាបងប្អូនសេងពេលលេងសេងម៉ែអញប្រាប់ហេងនិយាយអីឲ្យស្គាល់មុខហងអញបងហេចាំអញនេះទៅបងហែងណាហែងហែងអើយខ្ញុំសង្ស័យហ៎ហែងមនុស្សអញអត់ចូលចិត្តអាណាអញនិយាយលើក្បាលអញហ្នឹងយល់ទេអូស៊ីទៅស៊ីទៅចាំមើលព្រូននេះចាំមើលព្រូននេះទៅទៅណាជិះទៅជប៉ុនទិញស្អីស៊ូណាមកហ្វីទៀតណាហួអីស៊ូណាយ៉ាណែជួនកាលទៅអាមេរិកទៅទិញកពឹសមួយទេអញមិនជឿទេស៊ីស៊ីកំតុំហុយរងថ្ងៃអញឃើញហេតាហ៊ានតលូតកែបលូនពោះក្អួតវឹងអូហើយហកស្វាអើចង់មកអើយអើចង់មកអើយចង់មកជីឡានមួយអញរងថ្ងៃដែរអើយឯងឯងស្រួលស្រួលដើរអូនអីហ៎អូអូអូមកអូអូខ្លាំងខ្លាំងមកឯងហើយខ្លាំងអូននោះហែងហឺកោះស៊ីលើហែងអីចាចាឯងនោះមកឯងយ៉ាយ៉ាយ៉ាខ្លាំងទៀតខ្លាំងទៀតឯងខ្លាំងទៀតឯងអាននេះហេអានេះអូអានេះអញអីបងអញអញរើបានអញរើបានពូអានេះអស់សំអីចិត្តខ្វាក់អញរើបានរបស់អញរើបានណាអត់ចេះងប់លើបងអញទៅអញអញយកតែរបស់គេបោះចោលទេអត់ទេខំមួយអញអញខំលេងទៅអាយ៉ាអាយ៉ាអាណាតូនអាណាតូនសុំកូនម៉ែសក្តាបងអញកូនម៉ែតែឥឡូវអញម៉ែហើយនេះអីអូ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 ណាណានេះហើយយកទៅធ្វើមើលមិនទេមុនឯបាញ់អើអីមិនអំអំអំនេះបាអំម៉ែអំលួតញ៉ាំអំសុំតើអំសុំតើអំលួតញ៉ាំអំអញរើសបានណាហើយឯងនឹងទៅឆ្លោះជាមួយតាក្រូចទៅអីអំអំសុំតើអឺអត់អីមានអត់អីទេអូយអើយខ្ញុំសុំតើថ្ងៃដៃធ្ងន់ម៉ែអឺខ្ញុំនឹងអូយទៀតអូយអាយគាត់អើមើលហើយមើលកូនអញផងអឹមទៅការឡានពេទ្យទេណោទៀតមកទៀតអានេះចង់ខ្លាចជាងអញទៀតណាអើបើខ្ញុំឈឺឲ្យឯងមានពោះមកចាំមើលនិយាយមួយសំតោះណាតាក្រូចអត់អីទេមនាងសំតោះបងតែមើលបដាអូស្រួលប្រយ័ត្នយោយោយោឯងម៉ែម៉ែទៅក្នុងទៅអូយឯងមកលើឯងមកគេអមអេអេកំថាឈឺប៉ុណ្ណឹងហ៎អេពីថ្ងៃហ្នឹងទៅដាច់បបោយោបងអូនឯងនឹងងាប់ឯងគ្មានឯងនោះឯងអូចាំមើលអេយ៉ាអ៊ីនៅក្បែរដើមហ្នឹងដាច់ក្បាលអីយ៉ាគ្រួសារហ្នឹងកែមិនឡើងមែនវៃអូឯងទៅឆ្លោះមួយគាត់ទៅអីយ៉ាអញចង់ឆ្លោះទេណែអីគេហ្នឹងបានសាច់ជ្រូកមកផ្លូវមួយមួយអូអាបានឆ្លោះចំណាញ់អញ្ចឹងវៃស្អែកទៅឆ្លោះមួយវាទៀតវៃអើហើយអាសក់អីហ៎ហ៎អីសក់អីចឹងហេសក់មិនចឹងម៉េចស្ទាយរបស់គេអូស្ទាយណាអឺស្ទាយ
អាចមកនឹងកេស៊ីកេស៊ីមិនស្ទីលស្ទាវស្ទីលស្ទាវអើចាស់ជាងអញចេះហើយចាស់ម៉េចឲ្យឪឯងចំណាស់ហ្នឹងព្រមកោសក់ឯងមកទៅសក់ខ្ញុំអញកោយកបានចាំមកអស់ហើយសិនអស់ខ្ញុំម៉េចបន់ឲ្យខ្ញុំងាប់ហេអញមិនបន់ទេតែឯងវាភ្លឹមភ្លែតភ្លឹមភ្លែតអាមិនម៉េចដងអញគ្រាន់តែទទួលមីក្រូគេពីរបីដងគេលេងជឿអញចូលលក្ខណៈចាស់មិនទៀងណាឥឡូវខ្ញុំចេះលេងទៅណាហើយអញខ្លាចថ្ងៃណាមួយអាចទៅមែនទែនគេលេងជឿអញម្ដងអាឥឡូវទៅលេងទៅណាហើយឥឡូវឲ្យលុយខ្ញុំទិញម៉ូតូជិះដាលេងចូលឆ្នាំឲ្យកូនពុកមានកូនតែមួយមិនដែលឲ្យកូនឯងអត់ទេបាទចំភ័យចង់បានម៉ាក់ណាពុកទិញឲ្យឲ្យខោអាវពុកដូរឲ្យចិត្តក៏បានដែរណាហេដូរវាពាក់ខោអាវពុកឯងអត់កើតទេចាស់ឡើយហ្នឹងចឹងណាដូរក៏អាចថ្មីឲ្យល្អអញ្ចឹងឡាប់ត្រូវទិញម៉ូតូទិញម៉ូតូទិញម៉ូតូអឺឥឡូវតាមមើលពុកទៅចាក់ទូយកយកលុយសិនណាដាហៅតោចិត្តរាល់ថ្ងៃតែណាតែណាគេថាខ្ញុំនឹងសង្ហាក្បាលគេក្នុងទ្វីបអាស៊ីលីយ៉ុងចេកូរ៉េសុំខ្មាសស្កើតែសក់តែក្តក់បានប្រានៅដេដាស់កបតាស់នៅខ្ញុំកង់ដងនៅដើរអេដំណើរអ្នកប្រាជ្ញមិនខ្លាចភ្លើងខ្យល់មិនខ្វល់មេឃដីតែចូលចិត្តស្រីស្រីក្រៅ20វ័យ8ដល់10អេស្រីស្រីមកបោះតង់តម្រង់ជួសួររកតាចុកកងត្រាធ្វើសង្សារអូនយេអើយយាយប៉ែនេះតាណាបាត់ហើយវៃឯងណាបាទមកមើលទូរទស្សន៍ស្ដាប់ព័ត៌មានហេតុការក្នុងប្រទេសក្រៅប្រទេសបើកទូរទស្សន៍ខ្ញុំតិចមើលហៅខ្ញុំធ្វើអីបើកទូរទស្សន៍បើករ៉ាឌីយ៉ូឲ្យទូរទស្សន៍ដឹងរ៉ាឌីយ៉ូទូរទស្សន៍ហេអីអាឡៃតអួតខ្លួនណាស់ហ្នឹងហ្នឹងហ្នឹងបាច់ទៅបើកខ្ញុំចិច្ចតេឡេតិចអើអញ្ចឹងខ្ញុំមើលខ្ញុំអង្គុយខាងនេះឯងអង្គុយខាងនោះតែតិចអាយ៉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 ាក្របើកពេលចង់ដេកលក់បាត់ហ៎ឯងចាំស្ដាប់ហ្នឹងមែនទូទូចូលលើក្រាប់ពូអ៊ូទេអឺបាទមិនក៏មិននិយាយហេគេនិយាយឡើយយីប៉ែជួយមកទូទូបើចាគ្រូសាបើគ្រូសាជួយនឹងវាយប្រឹងរត់ដេកបានតែអស់ទាំងលុយទាំងលុយគេមិនជាមិននិយាយគេនិយាយឡើយហើយគ្រឹងបសិនណាមែនគូវាយបាទេណាគឺសិនវាយបែកនិយាយឡើងហើយប៉ាមានសុំជួនដំណឹងផ្លាច់ផ្លែកដំណឹងសួររកប្តីបាទអឺបងស្រីម្នាក់ឈ្មោះម៉ៃម៉ៃបាទអាយុ80ឆ្នាំគាត់បានបាត់ប្តីចំនួន4នាក់បាទអូប្តីក៏ច្រើនម៉េចហ៎ស្អីគេចំនួនចំណាស់អាយុ80ឆ្នាំបាត់ប្តីដល់4នាក់ចេះមកចេះមកអេចេះមិនខុសហីមកយាយដែរឃើញគេយកប្តី4អត់ដែរឃើញអត់អេស្ដាប់តទៀតអត់ដែរឃើញមកគេហៅព័ត៌មានផ្លៃផ្លៃហ្នឹងលើលើលើមកចេះគេថាតបពេលធម្មតាបាទហើយបាទគាត់បានជម្រាបថាប្តីគាត់បាត់តាំងពីថ្ងៃ1ខែ4បាត់ម្ដង1 6 6រហូតអស់ពីស្តុបគាត់ណាប្តីក៏មានស្តុបដែរអើយវ
េះមិនដែលមាននេះបាត់ឃ្លាំងបាត់អីគេគេយកប្រើម្ដងម្ដងដំណឹងបាត់ចិញ្ចៀនបាទអឺស្ដាប់បាត់ចិញ្ចៀនរបស់អឺខ្ញុំខ្ញុំបានបាត់ចិញ្ចៀនពេជ្រវិវងតម្លៃ4000ដុល្លារបើសិនជាបងប្អូនណាបានរើសបានសូមមកប្រគល់ឲ្យនាងខ្ញុំវិញនាងខ្ញុំនឹងប្រគល់រង្វាន់ជាទីគាប់ចិត្តគឺបារីចំនួន1កញ្ចប់វាមិនដែលចិញ្ចៀនចិញ្ចៀនទៅដល់4000ដុល្លារចិញ្ចៀនពេជ្រហើយអាយតបស្នងសងគុណគេឲ្យបរិយមកកញ្ចប់អញមិនទៅយកទេអើយចូលបានរបស់គេវិញហ៎ចូលបានរបស់គេវិញអាគេរើបានរើបានលោកឯងមិនរើក៏របស់គេនៅនឹងដែរយេណែនៅស្គៀមតិចតមកស្អីដំណឹងរើបានពូថៅអូពូថៅគេអាតគេល្ងាចមិញនេះខ្ញុំបាទបានតរំធំបាសបានរើបានពូថៅមួយមិនដឹងហោះមកពីណាវើចំក្បាលខ្ញុំគៀបជាប់នឹងក្បាលបដាលឲ្យបែកក្បាលហូរឈាមយ៉ាងដំណំក្នុងពូថៅនោះបានសរសេរអក្សរថាស្វែងរកមិត្តស្អីគេតែអាបថៅជាប់អកស្វែងរកមិត្តអញ្ចឹងខ្ញុំបាទដែលជាជនរងគ្រោះជាសម័យខ្លួនសូមស្វែងរកម្ចាស់ពូថៅដែលស្វែងរកមិត្តបាទមករកខ្ញុំនៅប៉ុស្តិ៍ប៉ូលីសបាទអូយទូរទស្សន៍នេះដំណឹងសន្តិសុខសង្គមដំណឹងខ្ញុំចុះចិត្តបរមម្នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដោយសារតែការហូបមិនចេះតមបាទស្ត្រីដែលជាភរិយាបានប្រាប់អ្នកពលយកព័ត៌មានយើងថាបរិយាប្រិយរបស់គាត់នោះគឺវិកលចរិតពេលដែលគាត់លែលើម្ដងម្ដងគាត់តែងតែហូបលបលបអត់ចេះតមទេដល់ពេលយើងពេទ្យគាត់បានវះពេទ្យបានប្រាប់យើងខ្ញុំថាគាត់វះបានឆែកឃើញក្នុងពោះរបស់បរិយានោះមានដូចជាទូតកោម៉ាស៊ីនបោកខោអាវម៉ូតូបាទសូត្រ11មួយគ្រឿងនិងចំណងបាយអគិសនីបាទសូមអរគុណអូចេះតែផ្សាយហ្មងអីគាត់ចោះតែមកគេទៅមកជាក្រក់អញ្ចឹងមានមិនដែរហើយតែគាត់មានផ្លែកផ្លែកស៊ីតាំងពីទួនេះណាអើគឺស៊ីបានតែគេមើលកដោស៊ីបានមនុស្សស៊ីមិនអើហេមិនចេះវៃបាទសូមជូនព័ត៌មានរន្ធត់មួយបាទទៅតទៅនឹងគ្រោះធម្មជាតិស្ដាប់ព័ត៌មានសូមយល់ដល់ពុកម៉ែបងប្អូនមេត្តាប្រុងប្រយ័ត្នបាទថ្ងៃទី13 14 15បាទធ្វើការចូលឆ្នាំតែម្ដងបាទសូមជម្រាបថាប្រទេសកម្ពុជាយើងនឹងមានអាកាសធាតុប្រែប្រួលយ៉ាងខ្លាំងតែម្ដងគឺថាតំបន់ខ្លះមានកម្ដៅរហូតដល់100អង្សាបាទក្ដៅមែនទែនហើយតំបន់ខ្លះគឺថាត្រជាក់រហូតដល់ក្រោម0អង្សាហើយសូមជម្រាបថាតំបន់ដែលត្រជាក់ក្រោម0អង្សានោះបាទគឺទូតកោបាទបាទហើយចំណាយដែលកម្ដៅលើ100អង្សាហើយអង្សាបាទសូមអរគុណបាទចប់នៅនៅអូនៅឯងនៅស្ដាប់ទៀតអញ្ចឹងនិយាយខុសចុះអើហើយគិតមកត្រជាក់ទូតកោអាណាក៏ជឿហីហើយសួរសួរថាថាវាអត់ត្រូវអើទូតកោក្រុមសោកសាជួយពីដាក់អីបងចូលទូតកោមើលបើវិញដូចចម្លាក់ថ្មឥឡូវអុយស្រីវ៉ានេះទៅចឹងវិញហើយក៏និយាយខ្លួននេះនេះវិកលចរិតនេះអឺកម្មវិធី promotion ពិសេស promotion ពិសេសស្ដាប់ប្រម៉ូសក្នុងឱកាសចូលឆ្នាំខាងមុខនេះសម្រាប់បងបងស្រីស្រីដែលបងនិយមភាសាលីហាលបាទសូមជម្រាបថាភាសាលីហាលហើយសូមកុំភ្លេចប្រទេសនៅក្នុងសម្បកលីព្រោះអាចត្រូវវាន់ចាប់ពី1000ដល់1លានរៀលបាទអូយអូយឯងតែមកមកមកចង្អែឲ្យគាត់មានរង្វាន់ហើយបើសិនជាបងបងបាទភាសាលីហាលហើយពិនិត្យនៅក្នុងសម្បកលីឲ្យមានត្រូវរង្វាន់នេះទេបាទសូមកុំភ្លេចសរសេរឈ្មោះអតញ្ញាណប័ណ្ណលេខទូរស័ព្ទកັບជាប់ជាមួយនឹងសម្បកលីរួចយកទៅបោះចោលក្នុងធុងសម្រាប់រងចាំថ្ងៃចាប់រង្វាន់បាទហើយបោះចោលធុងសម្រាប់ចាប់រង្វាន់ចាប់រង្វាន់បាទសូមយល់ថាកន្លែងចាប់រង្វាន់គឺនៅបឹងជប៉ុនបាទអូកន្លែងលូទឹកស្អុយអូចាប់ឡើងហ្នឹងបាទអស់ពីព័ត៌មានផ្លាយផ្លាយចូលដល់ព័ត៌មានមែនតើព័ត៌មានពិតពិតបាទសូមជម្រាបដល់បងប្អូនបាទពេលធ្វើដំណើរទៅកាន់គេអាឋានក្នុងឱកាសបុណ្យចូលឆ្នាំនេះសូមបើកបរដោយប្រុងប្រយ័ត្នគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយមូលហេតុដែលនាំឲ្យយើងគ្រោះថ្នាក់ចរាចរណ៍នេះគឺមាន2ចំណុចទី1គឺថាយើងបើកល្បឿនលឿនហួសកំណត់ទី2គឺយើងប្រាស់ប្រាស់គ្រឿងសម្អាតបើកបរបាទសូមអរគុណសូមជម្រាបលាបាត់ឆេតឆេតហាអាចបានលើកទូទោះទៅឯងទៅទុកនេះទូទោះចេះតាអូយទិញទូទោះចេះមកមកទោះមានណាគេយកទូយើងទៅណាអើទៅចឹងទៅជាងជាងយកទៅធ្វើអឺ
អឺម៉ែបាទខ្ញុំសុំបងឯងទៅខួបកំណើតគេថ្ងៃនេះអូថ្ងៃហ្នឹងត្រូវទៅខួបកំណើតគេកូនហ៎គាត់ជិះឡានហ៎អត់ទៅជិះម៉ូតូទៅយកម៉ូតូទៅយកឡានទៅទៅកូនអត់ទេអត់ចង់ជិះឡានទេវាចង្អៀតណែកូនប្រចាំមានគ្រោះថ្នាក់ណាអត់អីទេខ្ញុំមិនមែនជិះលឿនដូចគេណាម៉ែខ្ញុំជិះតាមសុវត្ថិភាពយឺតយឺតជាមួយគេមើលឯងណាតើកូនឯងទៅញ៉ាំការហ្នឹងក៏លោផឹកជាតិស្វឹងអីតិចតើបន្តិចតួចទៅអត់ទេស្វឹងអត់ស្វឹងអត់ផឹកទៅបើខ្ញុំផឹកស្វឹងក៏ខ្ញុំមិនបើកបោដែរខ្ញុំដេកទៅនំហើយអាប្រយ័ត្នប្រយ័ត្នបាទមិនអីទេតែការពារដាក់មួកសុវត្ថិភាពដាក់កញ្ចក់ជិះឲ្យវាត្រូវលបឿននឹងច្បាស់ដែរគេណាកូនបាទអរគុណបាទឯងចាឯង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 ស្អីគេអត់ចាអតាស៊ីវាជិះម៉ូតូលបឿនឲ្យយ៉ាងយ៉ាងអូយឯងហើយទំនើបពីឈឺផោជិះម៉ូតូលឿនម៉ងម៉ងឯងឯងឯងតាក់តាក់តាក់ចាស់តាក់តាក់ម៉ាក់អីអាហ្នឹងស្លាញ់ម៉ូតូពេកតើណាមកណាសត់ចងមុខកុំឲ្យមូសខាំម៉ូតូអេអេមសេមបាទអាកូននឹងទៅឯណាវាវៃអេអឺបើវាចងមុងឲ្យម៉ូតូវាទៅដេកក្រៅមុងយ៉ាងកើតវិញមូសខាំម៉ូតូងាប់ហើយអឺចង់រូវនេះតើតាស៊ីអេងាយទៅណានេះហេកូនអែមមកដេកឲ្យចាំមកចងមុងឲ្យម៉ូតូយ៉ាងឡាញ់ម៉ូតូពេកអូយឆ្លាញ់ពេកខ្លួនឯងមិនបាច់ចាំចងមុខម៉ូតូចងមុខខ្លួនឯងផងណាឆ្លាញ់ម៉ូតូវិញទៅចងមុខម៉ូតូម៉ូតូអត់ខ្លួនឈាមទៀតខ្លួនឯងខ្លួនចាញ់ចឹងហ៎មើលជាស្រួលបួលណាកូនណាកំប្រើដៃច្រើនពេកលឿនម៉ូតូអូខ្ញុំបើកតែដៃមកជាហៀងឯងទៅដេកក្នុងណាសុខភាពល្អបានមកជិះម៉ូតូស្រួលបើកតិចតិចមកកំបោកលឿនពេកបើកចឹងគ្រឿងកដាសអើទិញម៉ូតូអត់យកសោគេមកចេះទៅមុខដែរបើកចែបានមិនឃើញម៉ូតូអើយអូនគ្រឿងកាត់ដៃអត់ផាត់ម៉េអីតាចាយើងស្រឡាញ់គ្នាយូរហើយណោះតែបងមិនទាន់ដឹងថាអ៊ីតឯងហ្នឹងប្រៃឬមួយសាបទេនេះស្អីគេខ្ញុំនឹងមិនបានហើយចង់ដឹងប្រៃសាបហ្នឹងបាច់ព្រោះតែចង់ដឹងរសជាតិស្នែហូរសជាតិស្នែគ្មានអាគេញ៉ាំកើបទេខ្ញុំបងឯងថៃហ្នឹងមកគ្រឿនអ៊ីតបងទ្រាំលែងបានហើយនៅទ្រាំស្អីគេលែងបានហ្នឹងតែបងឯងថៃមកគ្រឿនអូយអ៊ីតបងទ្រាំមិនបានមែនណាតែបងឯងថៃហ្នឹងអូយអ៊ីតអូយបងឯងថៃបងរឹងអស់ហើយរឹងស្អីគេរឹងដៃរឹងជើងនេះរឹងដៃរឹងជើងស្អីស្គាល់គ្នាស្រឡាញ់គ្នាយូរណាស់ហើយរឹងដៃរឹងជើងបងចង់ចង់ស្អីចង់ស្អីក្តៅវាលហ្នឹងអត់ទេកោកាត់យល់លឿននេះវៃស្អីគេកាត់អីយល់លឿនបងចង់បបួលនរឯងជួយខ្ញុំហាក់គិតរៀបបំរុងការផែនការសន្សំប្រាក់ដើម្បីអនាគតយើងណាអូនអូយយើងសន្សំប្រាក់ដើម្បីរៀបការយើងណាបងណាយើងការហើយយើងផ្សំលុយដើម្បីទិញផ្ទះដល់ធំ
ប៉ុន្តែបងមានគំនិតមួយគំនិតអីបងផុតគឺយើងទៅសន្សំប្រាក់នៅ AMK ណាអូនអូយអញ្ចឹងឯងបងទីនោះក៏ថាការប្រាក់ខ្ពស់រហូតដល់ 12% អូយណយយើងងាយស្រួលដាក់ងាយស្រួលដកអូងាយស្រួលដាក់ងាយស្រួលដកទៀតអូណាអូនថាណាមួយចង់និយាយថាវាមានទីតាំងជាង200កន្លែងទូទាំងស្ទុកខ្មៃតែម្ដងហើយសេវាកម្មឲ្យមានគិតថ្លៃទេចា៎ហើយបងយើងទៅសន្សំប្រាក់នៅ AMK ពីពេលនេះទៅគឺថានឹងទទួលបាននៅកដោអនុសាវរីយ៍សម្រាប់ខ្លួនឯងឆ្នាំនោះរង្វាន់ជាទទួល40អិញអង្ហាលនឹងឆ្នាំអាកិសនីអញ្ចឹងមែនបងក្រែនពិសេសណាស់បងណាយើងទៅ AMK ទាំងអស់គ្នាតែសំខាន់ឥឡូវបងចង់ភ្លក់នរឯងមាត់សិនអុយស្អប់ហ្នឹងតាអូមកបើតាក់ស៊ីមែនណាគឺអូយតាក់ពូសវត្ថិភាពអូយលោកមើលចោះលោកប្រាវវិញឯណាគេក៏ដួលជិះម៉ូតូលឿនលឿនម្លេះកូនរបងឯងហ៎កូនរបងឯងជិះអូយតាក់ស៊ីកូនអូយយកមកកូនអូយបាក់ជើងអើយអូយចាំយកបងជួយជាងនេះបងជួយខ្ញុំផងអងអូយឲ្យគ្នាទៅមើលឈឺផងអូយគឺគឺឡើងកូនមកមកមកងើបរួចឯងកូនងើបរួចឯងអូយបាក់ជើងអើយឃើញឯឃើញឯបើឯណាអត់បងជីមកអត់ពាក់មួកសុវត្ថិភាពបើកល្បឹមកំណាស់ឃើញឯអូយឃើញខ្លាំងអញ្ចឹងមកពីខ្ញុំផឹកសវឹងអើផឹកទៀតតាក់ស៊ីឯងតាក់ស៊ីហូបស្រាច្រើនហើយដល់បាត់ពេញទៀតហើយហូបតិចតិចស្រឡាញ់តែរបស់អត់ស្រឡាញ់ខ្លួនឯងអូយបាក់ជើងដឹងបាក់ដៃដឹងឯងអត់ចេះខែរសាទេណាឥឡូវចេះកូនឯងថាពីថ្ងៃទៅឈប់ផឹកឈប់ស៊ីអីទៅមិនថាឲ្យឈប់ទេកាលណាសម្រាប់អីសម្រាប់ខ្លះណាកូនណាបាទម៉ូតូឯងទៅផ្លាស់សំបងកំបើកបោបាទហូបតិចតិចដឹងឲ្យយើងឈឺចឹងដែរហើយបើកបោលឿនពុះល្បួនកំណត់ក៏បាទចាំបានថាយើងទាំងអស់គ្នារួមគ្នាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទរឿងកម្លាំងខ្លៃសន្មតចោតក៏សូមខាន់តែភ័យទូរាល់កំហុសឆ្គងពាក្យសម្ដី